Oh, this shit hits different. You shit different when you earn them. Hits different hits different នេះជាឃ្លាដែលយើងប្រើដើម្បីនិយាយថាអ្វីមួយប៉ះពាល់យើងឬធ្វើឲ្យយើងមានអារម្មណ៍ពិសេសចម្លែកខុសពីធម្មតាឬខុសពីរាល់ដងខ្លាំងឧទាហរណ៍ Using my own money to buy a new phone hits different Using my own money to buy a new phone hits different មានន័យថាការប្រើប្រាស់ប្រាក់កាសផ្ទាល់ខ្លួនរបស់ខ្ញុំដើម្បីទិញទូរស័ព្ទថ្មីមួយប៉ះពាល់ខ្ញុំឬធ្វើឲ្យខ្ញុំមានអារម្មណ៍ខុសធម្មតាពិសេសឬមានន័យខុសពីធម្មតាឬខុសពីការដែលខ្ញុំប្រើប្រាស់លុយម៉ាក់ប៉ាឬលុយអ្នកផ្សេងដើម្បីទិញវាឧទាហរណ៍មួយទៀត It hits different when you get lied to by the person you trust the most It hits different when you get lied to by the person you trust the most មានន័យថាវាប៉ះពាល់យើងខុសពីធម្មតាខ្លាំងពេលដែលយើងត្រូវបាននិយាយកុហកដោយមនុស្សដែលយើងជឿខ្លាំងបំផុតឧទាហរណ៍មួយនេះចង់មានន័យថាការដែលយើងត្រូវបានកុហកដោយមនុស្សដែលយើងជឿខ្លាំងគឺមានភាពឈឺចាប់ខ្លាំងឬប៉ះពាល់យើងខ្លាំងជាងការត្រូវបានកុហកដោយមនុស្សដទៃ That hits different today.